លោកដំជិញប៊ុនណារ៉ាបន្តចូលជួបសម្ដែងសម្ដាននឹងនាយនរមសមាជិកគណៈបកប្រជាជនខ no ខុមកគីស្រុកមីមត់ដើម្បីធានាយកឈ្នះលើការបោះឆ្នោតនាពេលខែមុខនេះ អយុធម៍ចេញប៊ុនណារ៉ាសមាជិកអាចិនត្រ័យគណៈបកខេតនឹងជាប្រធានក្រុមការងារចោះមូលដ្ឋានខុំកកគីនិងខុំកំពួនស្រុកមេមត់ខេត្តត្បូងឃ្មុំនាព្រឹកថ្ងៃទី6ខែកុម្ភៈឆ្នាំ2022បានអញ្ជើញជួបសម្ដីសម្ដាល់ជាមួយសាខាបកភូមិយុវជនភូមិបានអញ្ជើញជួបសម្ដីសម្ដាល់ជាមួយសាខាបកភូមិយុវជនភូមិសមាគមនារីភូមិនិងក្រុមបកនៃខុំកកគីជើងនិងភូមិស្រ ாய் ពូលខុំកកគីស្រុកមេមត់ខេត្តត្បូងឃ្មុំ វិធីនេះក៏មានការអញ្ជើញចូលរួមពីស umn ាក់លោកហਿੰសិទ្ធាអនុប្រធានក្រុមការងារចំពោះមូលដ្ឋានខុំកកគីនិងខុំកំពួនលោកជៀនតាំងលេងប្រធានក្រុមការងារឋានៈស្រុកនិងជាប្រធានក្រុមការងារចំពោះមូលដ្ឋានខុំកកគីលោកលោកស្រីសមាជិកសមាជិកាគណៈបកខុំនិងសមាជិកសមាជិកាគណៈបកជាច្រើនរូបទៀតថ្លែងនៃឱកាសនោះ អយុធដមចេជប៊ុនរ៉ាបានមានប្រសាសន៍ពំនាំការផ្ដំផ្ញើសាក់សុសុខទុកពីសํานាក់អយុធដមអបនិយុរដ្ឋមន្ត្រីជាសុផារាប្រធានក្រមការងាររដ្ឋរដ្ឋភិបាលចំពោះមូលដ្ឋានខេត្តត្បូងឃ្មុំនិងជាប្រធានក្រមការងារធនៈកណ្ដាលចោះជួយស្រុកមេមត់ព្រមទាំងលើកឡើងពីការរីករាលដាលនៃជំងឺកូវីដ19ជាសកលជាមួយការរុញនៅតាមបែបកន្លងថ្មីដល់បងប្អូនប្រជាពលរដ្ឋនឹងការខិតខំប្រឹងប្រែងរបស់រដ្ឋរដ្ឋភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនជានាយករដ្ឋ មន្ត្រីក៏ដូចជាក្រសួងសុខាភិបាលលើការផ្តល់ជូនបាក់សាំងដុសជំរុញដល់ប្រជាពលរដ្ឋដែលអត់កិតថ្លៃអាយុដំបានបញ្តែមថាគម្រោងផ្នែកការអភិវឌ្ឍជាច្រើនទៀតនឹងត្រូវបានផ្តល់ជូនដល់បងប្អូនប្រជាពលរដ្ឋលើសមត្ថផលដែលបងប្អូនប្រជាពលរដ្ឋកំពុងទទួលបានគឺការជញ្ជិចពីការរួមចំណែករបស់ក្រមការងារដែលបានកាត់កូននឹងដោះស្រាយនៅរដ្ឋសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានភូមិខុមទាំងមូល អយុធម៌ប្រធានក្រមការងារបានបញ្ជាក់ថាសូមបងប្អូនប្រជាពលរដ្ឋជាសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាទៅបានច្បាស់ណោតឲ្យបានគ្រប់គ្រគ្រប់គ្នានោះគឺជាការរួមចំណែកដ៏សំខាន់ក្នុងការចូលរួមថែរក្សាសកសន្តិភាពនិងការបន្តការកសាងនូវអភិវឌ្ឍមូលដ្ឋានរបស់បងប្អូនឲ្យកាន់តែរីកចម្រើនថែមទៀតជាមួយគ្នានេះអយុធម៌ជេញបុណារាបានមានប្រសាសន៍បានក្រើនរំលឹកដល់សមាជិកសមាជិកាដែលជាកបានម៉ាស៊ីនដឹកនាំតាមមូលដ្ឋានរូមៀន សាខាភូមិយុវជនភូមិសមាគមនារីភូមិនិងក្រុមបាក់នៃភូមិកកីជើងក្នុងភូមិស្រៃពូលក្នុងខុមកកីទាំងអស់ត្រូវពិនិត្យមើលសមាជិកគ្រប់គ្រងសមាជិកក្រុមបាក់របស់ខ្លួនឲ្យបានល្អដើម្បីធានាការគាំទ្រឲ្យបានខ្លាំងខ្លាក្នុងពេលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជ្រើសរើសសភារតំណាងរាស្ត្រឆ្នាំ2023នាពេលខាងមុខនេះដើម្បីថែរក្សាសុខសន្តិភាពនិងបរិយាកាសការងារក៏ដូចជាការលើកកម្ពស់ ជីវភាពគ្រួសារឲ្យកាន់តែប្រសើរឡើងថែមទៀត